បាទសួស្តីបងប្អូនអរគ្នាអញ្ចឹងថ្ងៃនេះយើងតមេរៀនទៀតទាក់ទងនឹង surface ដដែលដោយសារថ្ងៃមុនយើងបានរៀនប្រហែល surface នេះហើយឥឡូវយើងចូលដល់ surface មួយទៀតគឺទាក់ទងនឹង curve network អូខេតោះមុននឹងយើងធ្វើ curve network បានយើងមាន curve មួយចំនួនសិនដោយយើងគូវាជាលក្ខណៈរាងណាមួយចោះអូខេឥឡូវខ្ញុំឧទាហរណ៍ថាយក cycle មកគូសមួយសិនណាអូខេតោះយើងគូមកខ្ញុំបដូរ layer សិនឲ្យងាយស្រួលមើលបន្តមកទៀតយើងត្រូវការ line មកយើងស្រី line នេះឲ្យចេញជារាងមកអញ្ចឹងយើង point open របស់យើងនេះមកនេះយើងឃើញមានតែ2 point អញ្ចឹងយើង reveal វាមក reveal យក5 point មកយើងបើក point open ដដែលយើង select ធ្វើរាងវាមកឲ្យស្អាតមកអូខេឧទាហរណ៍ថាបែបនេះចុះអញ្ចឹងយើងត្រូវការធ្វើជាមួយនឹង curve network បានយើងត្រូវមានលក្ខណៈ curve វានេះវាត្រូវដាច់ចេញពីគ្នាកុំឲ្យវាចប់គ្នាអូខេតោះឥឡូវយើងកាត់វាមកយើងប្រើជាមួយនឹង split អូខេនេះ split ហើយយើងប្រើជាមួយនឹង point មកអូខេនេះយើងកាត់ចេញវាចេញជា2ហើយអញ្ចឹងយើងអាចធ្វើការជាមួយនឹង curve network បានហើយយើងត្រូវការតំណងកដាលនេះមួយទៀតប៉ុន្តែយើង rotate បន្ទាត់នេះមកតោះយើងដើរពីចំណុច0អូខេតោះយើង copy សិនមកម្ដងទៀត0យើងចុចវាថា copy នៅខាងលើអញ្ចឹងយើងបាន2ហើយតោះមកយើង select ទាំងអស់នេះមកយើងយកពាក្យថា curve network ហ្នឹងមកនេះ curve network ហើយអូខេមកតោះនេះបងប្អូនយើងបានរៀងវានេះអូខេតោះឥឡូវយើងចង់ធ្វើរាងនឹងបែបណាក៏បានដែរឧទាហរណ៍ថាខ្ញុំសេរីរាងវាបែបនេះចុះចាំបន្តិចអូខេយើងសេរីរាងវាសិនមកហើយចាំយើង curve network ម្ដងទៀតគេឧទាហរណ៍ថាបែបនេះចុះតើមកយើង curve network ម្ដងទៀតមកគេឃើញវាចេញរាងឯងបងប្អូនហ្នឹងតាមរាងដែលយើងចង់បានតោះមួយទៀតយើងចង់បានរាងបែបណាឥឡូវយើងមើលឧទាហរណ៍ថាខ្ញុំគូស linear មួយមកអូខេ intern curve មួយមកគេឧទាហរណ៍ខ្ញុំគូសប៉ុណ្នេះចុះយើង mirror មកហើយយើងប្រើ line មួយទៀតreveal វាមកអូខេបើ point open តោះអានេះមួយទៀតអូខេតមកទៀតយើងមានបន្តកដាលមួយទៀតមកអូខេមានបន្តកដាលអញ្ចឹងយើង reveal វាដែរមកនេះខ្ញុំគាត់ឧទាហរណ៍ឲ្យបងប្អូនមើលថាយើងធ្វើជាមួយនឹង curve network ហ្នឹងធ្វើលក្ខណៈបែបណាអញ្ចឹងណាបងប្អូនអូខេតើឥឡូវយើង select ទាំងអស់នេះមកយើងប្រើជាមួយនឹង curve network អូខេគេវាចេញរាងឲ្យយើងមើលឯងបងប្អូនគេអត់អូខេអញ្ចឹងទាក់ទងនឹង curve network គឺយើងធ្វើលក្ខណៈវារាងប៉ោងហើយរាងនិយាយទៅឲ្យតែរាងប៉ោងហើយយើងចង់រចនាម៉ូដវាបែបណាក៏បានដែរអញ្ចឹងណាបងប្អូនអូខេតោះនេះបងប្អូនយើងអាចរចនាវាបានអាហ្នឹងជាមួយនឹង curve network បើយើង swipe យើងបានតែវាលក្ខណៈត្រង់តែឧទាហរណ៍ថាយើង swipe ខ្ញុំមាន curve 2នេះហើយជាមួយនឹង profile 2នេះចាអញ្ចឹងយើងប្រើជាមួយនឹង swipe to ហើយវាចេញរាងហ្នឹងបងប្អូនអញ្ចឹងចំណុចខ្លះយើងអាចធ្វើវាជាមួយនឹង swipe to បានហើយចំណុចខ្លះទៀត
យើងnàyយើងធ្វើជាមួយនឹង CN អញ្ចឹងណាអូខេបងប្អូនរៀងខ្លះវាត្រង់វាអាចថាមើលទៅវា swap បានវានឹង swap ឲ្យយើងប៉ុន្តែបើករណីរៀងកោងខ្លាំងឬក៏បែបណាផ្សេងទៀតណាយើងអត់អាច swap 2បានទេទោះតែយើងប្រើជាមួយនឹង CN បាទយើងអាចធ្វើការងារជាមួយវាបានអញ្ចឹងណាបងប្អូនអូខេចឹងតើតោងនឹង CN គឺមានតែប៉ុណ្្នឹងឯងយើងអាចធ្វើរៀងវាលក្ខណៈនៅលើកំពង់ក៏បានរៀងវាកាច់រៀងបែបណាក៏បានដែរសំខាន់តាមតែចិត្តបងប្អូនដូចជាគេធ្វើនៅលើរៀងសัตว์រៀងអីផ្សេងឬប្រភេទម៉ូដណាដែលវារៀងលក្ខណៈប៉ោងរៀងក្បាច់រចនាកោងពុតរៀងបែបណាហ្នឹងអាហ្នឹងគឺតកតងជាមួយនឹង Curve Network nàyដែលគេអាសាប្រើជាងគេអញ្ចឹងណាបងប្អូនអូខេតោះឥឡូវយើងបន្តមកចំណុចទៀតតកតងជាមួយនឹង string អូខេ string នេះយើងស្រាប់កាត់ break point កាត់ break point បែបម៉េចឥឡូវខ្ញុំឧទាហរណ៍ជាមួយនឹង plan មួយឧទាហរណ៍យើងមានប្រទេស surface មួយចុះអញ្ចឹងប្រទេស surface នេះវាមួយត្រង់បែបនេះអញ្ចឹងយើងបើក point មួយមកយើង open point អូខេតោះយើងមានតែ2 point ទេឥឡូវយើង rebuild វាសិនមកនេះអូខេយើង rebuild point វាមកយក5អូខេអញ្ចឹង open point ម្ដងទៀតនេះមាន5 point ឥឡូវយើងធ្វើការលើវាឧទាហរណ៍ថាខ្ញុំកាត់យកតែប៉ុណ្្នេះទេខ្ញុំកាត់យកប៉ុណ្ណឹងយើងមើលពីលើវិញមកនេះមើលពីលើខ្ញុំកាត់យកប៉ុណ្្នេះចុះអញ្ចឹងយកអានេះមកយើង split វាមកនេះអូខេអញ្ចឹងយើងលុបខាងនេះចោលអូខេនេះអញ្ចឹងយើងបានប្រទេសតែប៉ុណ្្នេះឯងប៉ុន្តែដល់ពេលយើងសាកបើក point មកឃើញវាចាប់មកដល់ចំណុចដើមរបស់វាអត់បានន័យថាវាអត់បាត់ទេជាមួយនឹងរូបរាងវាដើមគ្រាន់តែថានេះជារូបរាងដែលយើងបានកាត់ចេញពីរូបរាងដើមវាគឺប្រវែងនេះមិញហ្នឹងប្រវែងនេះអញ្ចឹងបងប្អូនហើយនៅពេលយើង untrim មកវានឹងមកវិញឥឡូវយើង untrim វាមកឧទាហរណ៍តើយើង untrim វាមកគេនេះយើង untrim វាគេវារត់មកដើមវិញហ្នឹងវារត់មកពេញទាំងអស់តែបើសិនជាយើងប្រើជាមួយនឹង string ឧទាហរណ៍នេះ q ប៉ុណ្ណឹងអញ្ចឹងយើងប្រើមួយ string យើងចុចលើប្រទេសហ្នឹងហើយយើងចុចកន្លែងពាក្យថា string អូខេឥឡូវយើងបើក point ម្ដងទៀតមកគេវាចាប់យកតែប៉ុណ្្នឹងឯងគឺមានតែប៉ុណ្្នឹងឯងដល់ពេលយើង untrim តោះយើង untrim នេះយើង untrim គេ untrim ទៅខាងណាក៏អត់បានដែរគឺវាមានតែប៉ុណ្្នឹងប្រទេសដែលយើងបានកាត់យកហ្នឹងតកតងជាមួយនឹង string គឺយើងប្រាច់ point វាជាមួយនឹងផ្ទៃរូបរាងដើមចោលហើយយើងទុកតែរូបរាងថ្មីដែលយើងបានកាត់យកទេហ្នឹងតកតងជាមួយនឹង string អញ្ចឹងណាបងប្អូនអូខេតោះឥឡូវខ្ញុំចូលបន្តមកចំណុចទៀតតកតងនឹង patch អូខេនេះ patch ឧទាហរណ៍ថារាងមួយនេះចោះយើងចង់ patch វាឧទាហរណ៍ថាខ្ញុំចាប់ពី curve នេះហើយយើងចុចពាក្យថា patch មកអូខេនេះវានឹងចេញរាងឲ្យយើងបែបនេះ patch អានេះបងប្អូនតោះឥឡូវឧទាហរណ៍ថាខ្ញុំចាប់3រាង3 curve ហ្នឹងហើយខ្ញុំប្រើជាមួយនឹង patch អូខេនេះប្រើជាមួយនឹង patch គឺវាចេញលក្ខណៈបែបនេះ patch ហ្នឹងគេប្រើទូទៅសម្រាប់ចំណុចកន្លែងណាដែលគេ swap អត់កើតគេធ្វើវារាងអត់កើតអញ្ចឹងទៅយើងគេប្រើ patch ហ្នឹងទៅដើម្បីស្រួលដល់ការងារគេអាចពុះបានអីបានពុតរាងបាននៅលើ patch ប្រទេស patch ហ្នឹងបានអញ្ចឹងណាបងប្អូនអូខេតោះនេះបងប្អូនអាហ្នឹងតកតងជាមួយនឹង patch ឥឡូវចាំមើលខ្ញុំកូសរាងបែបមួយទៀតឧទាហរណ៍ថាប្រើ linear ដែរប្រើ intern curve ដែរហើយជាមួយនឹង line គេចាន line នេះឡើងលើតោះឥឡូវខ្ញុំ select ពីរហ្នឹងយើងប្រើជាមួយនឹង patch មកគេឃើញវាចេញរាងឯងបងប្អូនអញ្ចឹងយើងអត់ដឹងអារាងវាបែបណាយើងប្រើជាមួយនឹង patch នេះមកវានឹងចេញរាងឲ្យយើងងាយស្រួលក្នុងការធ្វើការអញ្ចឹងណាបងប្អូនហើយតទៅមួយទៀតនៅពេលដែលយើងកាត់កណល់កាត់អីហ្នឹងនៅលើគ្រឿងហ្នឹងដែលយើងធ្វើជាក់ស្ដែងហ្នឹងគឺយើងអាចប្រើជាមួយនឹង patch ហ្នឹងបានដើម្បីស្រួលឲ្យវាចេញជាលក្ខណៈប្រទេសត្រង់បែបនេះងាយស្រួលក្នុងការកាត់អញ្ចឹងណាបងប្អូនអូខេឧទាហរណ៍ថាខ្ញុំ swap រាងមួយចុះខ្ញុំពុះពីចំណុច0ហើយខ្ញុំប្រើជាមួយនឹង
cycle chứ cycle copy cho nó son được cái này chẳng như swap về mùi mà swap với riêng hay đã swap one rồi mà ok nè chạy nhá ok swap one bạn năng ta lấy dương mơ pi chạy hiên mình vào đó dương trong cắt về lại dùng cắt dùng cô lại mùi cái cục cắt chẳng như cắt và té này chào chẳng như phải cho mùi năng split mà cắt lại tranh bàn đấy ta lấy dân drop a với tranh máu drop a dân vô curve bịp để surface mùi ní là dân bàn curve riêng và chat riêng vòng này chẳng dân trong bàn patch vì tranh riêng này lấy patch vì tranh hiện bật cho đời dân bạn này lưu ra để dân cô creepy là cho mình chụp hành lòng tiền máu cái này dân cô creepy này bây giờ cô creepy đấy vì tranh chỉ bật tròn thì tranh chỉ là nạp tròn bạn này chẳng có tè tròn bạp ní dân trong vô với tất cả này hàng này các bạn này thôi dân trong cắt riêng với chặt bạn năng đài cái này chứ những cắt này ok đó dân cắt bài này bạn ấy vòng vòng nào tao mới dân hai kia mình mà đây đó hai kia mình mà dân cục kì mình tại vì dân trong bật chật bạn ấy vòng vòng này một tiệt mà chẳng vì mình là cái nạp bao report nữa tại vì dân patch dân miền cái lạnh sạp sẻ này bằng phần này lạnh sạp sẻ hồi giờ này chẳng những trong vô của man này của man dân đạm á một thò thà được chỉ đập quý vềនឹងចេញរៀងបែបផ្សេងទៀតចាcái này đập quý lấy dân sạc đặt mùi về nhá đặt mùi đằng o sạc mới cái muối vì tranh bàn phần này hé không còn chả na sẽ lên riêng hồi dân để trong phơi thì phơi ca cho mùi đường patch của nghĩ nhí nông ca để dân pra patch ở tục tập để sạp dân cát riêng sạp bột riêng là để cao tới dân ở đăng tha của tranh riêng bạn này chắc như pra patch tới viên được chào riêng ở dân mà hai bữa riêng nắng dân mơ tới tha vì ok riêng mình ok nắng sai lơ ở bong phone sẽ và time ở vô viên một swap để tránh một còn auto từ bỏ từ lại bình tĩnh nhiều thọ bạn này chẳng nhân trong ở chạp riêng vì chẳng được khớp ní màu khớp nè tại đặc biệt chẳng như ở đây là chạp riêng mới mới tới vì xa chứ một con ai chạp đã phanh mà lấy tạo vì khớp nó có viên đang trên riêng bạn này chẳng riêng bạn nó một con vô cả rồi còn mình cả và xin chia ở cả thế một con này swap một time tiền mà dân drop a vô ta khớp viên mà cái này drop a vô khớp viên hay dân swap mà swap sạt mấy hay trăm nhân sợi ok ta dân swap thu mà chẳng là về bóng swap thu complete của kỹ không này dân swap thu hai ấy hay ta để dân nhầm lọ về sẵn chẳng vì riêng vì mấy là bây dân swap thu vì ập chọc cho mỗi năng bật đẹp sai này thì tại đó bây dân patch bên vì chọn chẳng là lấy dân sợi về mà dân cho sợi riêng vì tay chia là cái này bạn này ta lấy cho mọi dân review về sẵn mà review khớp nhưng bà má thôi nhưng trong bàn riêng bạn nè ok ô tô đã bóng bốn trong bàn riêng bạn này chọn này không được chỉ cả ô tô nó một chẳng dân ai hai vô riêng vì thấy dân swap sạt mày mà chẳng là tại tao năng phát cứ miền tập bản ấy cứ nghi để bóng bốn hay tại tao năng ai khớp này dân ở riêng đấy hay ăn stream này đôi mình nhé để dân cô ăn stream một nắng chẳng tại tao năng cho nói ai surface này dân ở trong bài riêng đấy vì mình sẽ đại diện pra nhân nhỏ thì một bốn sân tại mình đại pra món là năng sạp nhóm trắng đó một bốn ai surface nàyคือsân tại đại pra thế thôi dân thời gian nghe cho sáng dân ở đây vô một pra thế ประมาณ cho nói này chẳng lấy dân mấy dân ở ban hiện bày cho nói ní muối hay để tôi năng ai khớp hay cho mùi năng cái này và đồng bộ là ní muối tiệt hay năng profile web này bây giờ ban riêng
ហើយចំណុចមួយនេះក៏យើងអត់រៀនដែរ swap multi នេះក៏យើងអត់រៀនដែរហើយForel profile swap នេះអាហ្នឹងក៏យើងអត់រៀនដែរព្រោះទូទៅយើងអត់សូវដែរប្រើទេយើងប្រើតែ swap 1 swap 2ហ្នឹងយកតាណាមិនអស់អូខេហើយតើតើនឹង twin surface នេះសឹងតែយើងមិនដែរប្រើវាមិនខុសពី twin curve ទេប៉ុន្តែគាត់ថាយើងទូទៅយើងប្រើតែជាមួយនឹង curve ទៅវាលឿនជាងយើងប្រើជាមួយនឹង surface អញ្ចឹង3ចំណុចនេះក៏យើងអត់រៀនដែរតោះឥឡូវយើងបន្តមួយចំណុចទៀតតើតើជាមួយនឹង untrim គេតោះ untrim ឧទាហរណ៍ថាយើងកាត់រៀងវាមកគេតោះខ្ញុំកាត់រៀងវងមួយចុះគេតោះខ្ញុំកាត់ប៉ុណ្ណឹងហើយខ្ញុំលុបអានេះចោលអូខេអញ្ចឹងខ្ញុំបានរៀងរង្វង់2នេះវាដូចជាមួយនឹង curve ដែលយើងបានគូសមិញហ្នឹងតោះអញ្ចឹងនៅពេលបងប្អូនចង់ untrim អូខេចង់ untrim ឥឡូវយើង untrim យើងចុចវាមក untrim បើคลิกបាច់ហើយវាចេញរៀងមកដើមវិញហ្នឹងបងប្អូនក្លែនេះបាច់អញ្ចឹងយើងបានcurve មកវិញដូចដើមប្រទេសវាមិនគឺមកវិញដូចដើមបែបប៉ុណ្ណឹងអូខេតោះឥឡូវខ្ញុំសាកកាន់មួយទៀតយើង split មួយទៀតមកយើងលុបអាក្នុងហើយយើងចូលអាក្រៅវិញតោះចឹងនៅពេលបងប្អូនចង់ untrim វាមកវិញយើងចុច untrim ដូចគ្នាយើងគ្រីសមួយមកអូខេគ្រីសចំណុចហ្នឹងមកហើយវា untrim បានមួយហ្នឹងតែបើសិនជាបងប្អូនចង់ untrim ម្ដងទាំងពីរហ្នឹងសំខាន់លើផ្ទៃតែមួយហើយឲ្យតើថាមានប្រហោងយើងចង់ untrim ទាំងអស់អូខេយើងចុចមក untrim អូខេនេះចុច untrim ហើយចុចពាក្យថា all similar ចុចគ្រីសតែមួយមកវា select ឲ្យទាំងអស់ហើយវា untrim ឲ្យទាំងអស់អូខេឥឡូវខ្ញុំឧទាហរណ៍លើប្រទេសត្រង់វិញម្ដងយើងប្រើ plan name មកតោះឥឡូវខ្ញុំមានcycle ហើយនឹង rectangle អូខេយើងគូ rectangle មួយទៀតឧទាហរណ៍បែបនេះចា៎អញ្ចឹងខ្ញុំមានប្រទេស surface ប៉ុណ្នេះហើយខ្ញុំមាន curve profile ប៉ុណ្នេះខ្ញុំចង់កាត់វាជាមួយនឹងប្រទេសនេះអញ្ចឹងយើងប្រើ split មកគេ select ទាំងអស់កាត់ខ្ញុំមកអូខេឥឡូវយើងទុកអាកដាលយើងលុបអាក្រៅវិញតោះនេះអញ្ចឹងនៅពេលបងប្អូនចង់ untrim យើងចុច untrim មកតោះ surface ហើយ untrim យើងគ្រីសនៅខាងក្រៅវាកន្លែងខាងក្រៅដែលយើងបានកាត់ហ្នឹងស្នាមស្នេហ៍ដែលកាត់ហ្នឹងវានឹងមកដូចដើមវិញអូខេបងប្អូនតោះមួយទៀតអូខេឥឡូវយើងលុបអានេះវិញលុបអាកដាលយើងទៅអាក្រៅវិញនេះចឹងបងប្អូនបើសិនជាមានប្រឡោះច្រើនតែបងប្អូនចង់អង្គុយ untrim បងប្អូនចុចឲ្យអត់យកកន្លែងនេះយ៉េះបងប្អូនត្រូវអង្គុយចុចម្ដងមួយបែបនេះអូខេចឹងវាធ្វើឲ្យយើងខាតពេលស៊ីពេលច្រើនអូខេចឹងយើងត្រូវការ untrim វាទាំងអស់យើងចុច untrim ហើយអូខេនេះយើងចុច untrim ហើយយើងយកពាក្យថា all similar នេះមកគ្រីសតែមួយមកប្រឡោះណាក៏បានដែរហើយវានឹង select untrim មកយើងទាំងអស់ហើយគឺបែបហ្នឹងបងប្អូនចឹងងាយទាក់ទងនឹងការ untrim ចឹងថ្ងៃនេះយើងបានរៀនទាក់ទងនឹង curve network untrim ហើយ patch ហើយនឹង string អូខេចឹងចំពោះមេរៀនក្រោយយើងនឹងរៀនទាក់ទងនឹង surface extrude ជាមួយនឹង revolve ហើយ raw revolve អូខេចឹងថ្ងៃនេះមានមេរៀនប៉ុណ្ណឹងអរគុណច្រើន